ជំពូកទី1សេចក្តីសង្ខេបខ្មែរក្រហមគឺជាឈ្មោះដែលសម្ដេចព្រះនរោត្តមសីហនុមានព្រះរាជបន្ទូលសម្ដៅទៅលើក្រុមកុម្មុយនីសដែលប្រឆាំងនឹងព្រះអង្គនៅទសវត្សរ៍ឆ្នាំ1960ឈ្មោះផ្លូវការរបស់ក្រុមនេះគឺបកកុម្មុយនីសកម្ពុជាដែលចូលកាន់កាប់ប្រទេសកម្ពុជានៅថ្ងៃទី17ខែមេសាឆ្នាំ1975បកកុម្មុយនីសកម្ពុជាបានបង្កើតរដ្ឋកម្ពុជាប្រជាធិបតេយ្យនៅឆ្នាំ1976និងគ្រប់គ្រងប្រទេសរហូតដល់ខែមករាឆ្នាំ1979វត្តមានរបស់បកត្រូវបានរក្សាជាការសម្ងាត់រហូតដល់ឆ្នាំ1977ហើយមិនមានអ្នកណាម្នាក់នៅក្រៅបកកុម្មុយនីសកម្ពុជាដឹងថាអ្នកណាជាអ្នកដឹកនាំបកនោះទេមេដឹកនាំបកទាំងនោះបានហៅខ្លួនឯងថាអង្គការបដិវត្តន៍ពី3ថ្ងៃបន្ទាប់ពីការឡើងកាន់អំណាចនៅឆ្នាំ1975ខ្មែរក្រហមបានបង្ខំប្រជាជននៅទីក្រុងភ្នំពេញទាំងអស់ប្រហែល2លាននាក់និងទីប្រជុំជនផ្សេងទៀតឲ្យចេញទៅតំបន់ជនបទដើម្បីធ្វើការងារស្រែចម្ការប្រជាជនរាប់ពាន់នាក់បានស្លាប់នៅក្នុងអំឡុងពេលជម្លៀសនេះក្នុងពេលនោះដែរខ្មែរក្រហមបានចាប់ផ្ដើមអនុវត្តកម្មវិធីកែទម្រង់របស់ខ្លួនតាមលទ្ធិម៉ៅនិងលទ្ធិម៉ាក់លេនីនដ៏ជ្រុលហួសហេតុខ្មែរក្រហមចង់ប្រែក្លាយប្រទេសកម្ពុជាឲ្យទៅជាសង្គមជនបទមួយដែលមិនមានវណ្ណៈសង្គមពោលគឺពុំមានអ្នកមានពុំមានអ្នកក្រនិងគ្មានការកេងប្រវ័ញ្ចដើម្បីសម្រេចឲ្យបាននៅគោលបំណងនេះខ្មែរក្រហមបានលុបបំបាត់រូបិយវត្ថុផ្សារផ្សោការអប់រំទ្រព្យសម្បត្តិឯកជនម៉ូដសម្លៀកបំពាក់ស៊ីវិល័យពីបរទេសការគោរពជំនឿសាសនានិងប្រពៃណីវប្បធម៌ខ្មែរសាលារៀនវត្តអារាមវិហារសាសនាអ៊ីស្លាមវិហារសាសនាគ្រិស្តសាកលវិទ្យាល័យហាងលក់ទំនិញនិងអគាររដ្ឋាភិបាលត្រូវបិទទ្វារឬក៏ប្រែក្លាយទៅជាគុកក្រោលគោជំរុំអប់រំកែប្រែនិងជង្រុកស្រូវក្នុងសង្គមនេះគ្មានមធ្យោបាយដឹកជញ្ជូនឯកជនឬសាធារណៈគ្មានទ្រព្យសម្បត្តិឯកជននិងគ្មានសិល្បៈកំសាន្តណាដែលមិនមានលក្ខណៈបដិវត្តន៍ទេហើយការលំហែកំសាន្តត្រូវអង្គការហាមឃាត់យ៉ាងតឹងរ៉ឹងបំផុតប្រជាជននៅទូទាំងប្រទេសរួមទាំងថ្នាក់ដឹកនាំបកកុម្មុយនីសកម្ពុជាផងត្រូវបានតម្រូវឲ្យស្លៀកសម្លៀកបំពាក់ពណ៌ខ្មៅដែលជាសម្លៀកបំពាក់ប្រពៃណីបដិវត្តន៍របស់ខ្លួននៅក្រោមរបបកម្ពុជាប្រជាធិបតេយ្យមនុស្សគ្រប់រូបត្រូវបានដកហូតនៅសិទ្ធិជាមូលដ្ឋានរបស់ខ្លួនប្រជាជនទាំងអស់មិនត្រូវបានអនុញ្ញាតឲ្យដើរចេញក្រៅសហគមន៍របស់ខ្លួនទេខ្មែរក្រហមមិនអនុញ្ញាតឲ្យប្រជាជនប្រមូលផ្ដុំនិងពិភាក្សាគ្នាឡើយប្រសិនបើមនុស្ស3នាក់ផ្ដុំគ្នាហើយនិយាយគ្នាលេងអ្នកទាំងនោះអាចត្រូវបានចោទប្រកាន់ថាជាខ្មាំងហើយអាចត្រូវចាប់ខ្លួនឬយកទៅសម្លាប់ចោលទំនាក់ទំនងក្នុងគ្រួសារក៏ត្រូវទទួលការរិះគន់យ៉ាងខ្លាំងក្លាដែរប្រជាជនគ្រប់រូបត្រូវអង្គការហាមឃាត់មិនឲ្យសម្ដែងចេញនៅការស្រឡាញ់សេចក្តីសប្បាយរីករាយឬសេចក្តីអាណិតអាសូរសូម្បីតែបន្តិចបន្តួចក៏ដោយខ្មែរក្រហមបានបង្គាប់បញ្ជាឲ្យប្រជាជនខ្មែរគ្រប់រូបជឿធ្វើតាមនិងគោរពអង្គការបដិវត្តន៍តែមួយគត់ដែលខ្មែរក្រហមអះអាងថាគឺជាឪពុកម្ដាយរបស់ប្រជាជនគ្រប់រូបខ្មែរក្រហមបានអះអាងថាមានតែមនុស្សស្អាតស្អំប៉ុណ្ណោះទើបមានគុណសម្បត្តិគ្រប់គ្រាន់ក្នុងការកសាងបដិវត្តន៍បន្ទាប់ពីដណ្ដើមបានអំណាចភ្លាមខ្មែរក្រហមបានធ្វើការចាប់ខ្លួននិងសម្លាប់ចោលនៅពលទាហាននាយទាហាននិងអ្នករដ្ឋការរបស់របបសាធារណរដ្ឋខ្មែរដឹកនាំដោយលោកសេនាប្រមុខលន់ នល់ដែលខ្លួនចាត់ទុកថាមិនស្អាតស្អំអស់រាប់ពាន់នាក់ក្នុងរយៈកាលជាង3ឆ្នាំបន្ទាប់មកទៀត
ក្រុមខ្មែរក្រហមបានធ្វើការកាប់សម្លាប់បញ្ញវន្តអ្នករស់នៅទីក្រុងជនជាតិភាគតិចដូចជាចាមវៀតណាមនិងចិនអស់រាប់សែននាក់ខ្មែរក្រហមក៏បានសម្លាប់យោធានិងសមាជិកបករបស់ខ្លួនអស់ជាច្រើនអ្នកដែរដោយចោទថាជនក្បត់ជាតិនិងក្បត់បដិវត្តន៍នៅក្នុងគម្រោងឆ្នាំ1976នៃផែនការ4ឆ្នាំរបស់បកកុម្មុយនីសកម្ពុជាប្រជាជនកម្ពុជានៅទូទាំងប្រទេសត្រូវបានដាក់កម្រិតឲ្យធ្វើការបង្កបង្កើនផលឲ្យបាន3តោនក្នុង1ហិកតានេះមានន័យថាប្រជាជនត្រូវធ្វើការដាំដុះនិងត្រូវច្រូតកាត់ស្រូវ12ខែក្នុង1ឆ្នាំនៅតាមតំបន់ភាគច្រើនខ្មែរក្រហមបានបង្ខំឲ្យប្រជាជនធ្វើការលើសពី12ម៉ោងក្នុងមួយថ្ងៃដោយមិនមានពេលសម្រាកនិងម្ហូបអាហារគ្រប់គ្រាន់រហូតមកដល់ចុងឆ្នាំ1977ការប៉ះទង្គិចជាមួយប្រទេសវៀតណាមបានផ្ទុះឡើងប្រជាជនរាប់ម៉ឺននាក់ត្រូវអង្គការបញ្ជូនទៅសមរភូមិហើយត្រូវស្លាប់រាប់ពាន់នាក់នៅខែធ្នូឆ្នាំ1978កងទ័ពវៀតណាមនិងកងកម្លាំងរបស់រណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាបានធ្វើការវាយសម្រុកចូលប្រទេសកម្ពុជាហើយដណ្ដើមកាន់កាប់បានទីក្រុងភ្នំពេញនៅថ្ងៃទី7ខែមករាឆ្នាំ1979នៅពេលនោះមេដឹកនាំខ្មែរក្រហមបានភៀសខ្លួនទៅភាគខាងលិចប្រទេសហើយបានរៀបចំបង្កើតកងកម្លាំងរបស់ខ្លួនឡើងវិញនៅក្នុងទឹកដីថៃដោយមានជំនួយពីប្រទេសចិននិងថៃមហាសន្និបាតអង្គការសហប្រជាជាតិបានបោះឆ្នោតផ្ដល់អាសនៈនៅអង្គការសហប្រជាជាតិឲ្យទៅក្រុមអ្នកតស៊ូប្រឆាំងនឹងកុម្មុយនីសដែលមានខ្មែរក្រហមនៅក្នុងនោះដែរពីឆ្នាំ1979ដល់ឆ្នាំ1990អង្គការសហប្រជាជាតិបានទទួលស្គាល់រដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យថាជាតំណាងស្របច្បាប់តែមួយគត់របស់កម្ពុជានៅឆ្នាំ1982ខ្មែរក្រហមបានចងសម្ព័ន្ធភាពជាមួយសម្ដេចព្រះនរោត្តមសីហនុនិងមេដឹកនាំមិនមែនកុម្មុយនីសសឿនសានដើម្បីបង្កើតរដ្ឋាភិបាលចម្រុះត្រីភាគីនៅភ្នំពេញឯនេះវិញវៀតណាមបានជួយបង្កើតរដ្ឋាភិបាលថ្មីមួយគឺសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលដឹកនាំដោយសមមិត្តហេងសំរិនខ្មែរក្រហមបានបន្តនិរន្តរភាពរបស់ខ្លួនរហូតដល់ឆ្នាំ1999គឺនៅពេលដែលមេដឹកនាំខ្មែរក្រហមទាំងអស់ចុះចូលជាមួយរាជរដ្ឋាភិបាលកម្ពុជាឬត្រូវចាប់ខ្លួនឬទទួលមរណភាពប៉ុន្តែរបបខ្មែរក្រហមបានបន្សល់ទុកនៅភាពប្រេះស្រាំក្នុងសង្គមជាតិរហូតដល់សព្វថ្ងៃនេះនៅក្រោមរបបកម្ពុជាប្រជាធិបតេយ្យប្រជាជនខ្មែរប្រមាណ2លាននាក់បានស្លាប់ដោយសារជំងឺដែលបណ្ដាលមកពីការខ្វះខាតថ្នាំសង្កូវនិងសេវាសុខាភិបាលការអត់អាហារការសម្លាប់ឬការធ្វើពលកម្មហួសកម្លាំងអ្នកដែលធ្លាប់រស់នៅឆ្លងកាត់របបនេះបានទទួលរងនៅការប៉ះទង្គិចខាងផ្លូវចិត្តយ៉ាងធ្ងន់ធ្ងរដោយសារតែបទពិសោធន៍ដែលខ្លួនបានជួបប្រទះ